ដំណឹងបន្ទាន់លោកជំទាវអវ៉ាន់ឌិនសូមច្រានចោលថាក្រដាសប្រាក់ជាប្រភពនៃចម្លងជំងឺ COVID-19 បងប្អូនជាទីគោរពរាប់អានការប្រកាសច្រានចោលរបស់លោកជំទាវបើបន្ទាប់ពីនៅពេលថ្មីថ្មីនេះត្រូវបានសារព័ត៌មានចុះផ្សាយបើពាក់ព័ន្ធជាមួយនឹងការលើកឡើងក៏ដូចជាអះអាងថាលោកជំទាវអវ៉ាន់ឌិនបានប្រកាសចំពោះក្រដាសប្រាក់ជាការបាជាប្រភពនៃការចម្លងជំងឺនោះការច្រានចោលនៅពេលថ្មីថ្មីនេះបាទធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like យើងទៅតាមគណនី Facebook របស់ទូរទស្សន៍ជាតិកម្ពុជាតូតូកធីវីខេបានបញ្ជាក់ថាអ្នកនាំពាក្យក្រសួងសុខាភិបាលលោកជំទាវអវ៉ាន់ឌិនសូមច្រានចោលថាក្រដាសប្រាក់ជាប្រភពនៃការចម្លងជំងឺ COVID-19 ហើយលោកជំទាវក៏បានបញ្ជាក់ផងដែរថាខ្ញុំមិនដែលលើកឡើងថាក្រដាសប្រាក់ជាប្រភពនៃការចម្លងជំងឺ COVID-19 នោះឡើយគ្រាន់តែបង្ហាញនៃការសិក្សាបាននៃប្រទេសអូស្ត្រាលីលើលទ្ធផលនៃការចម្លងតាមក្រដាសប្រាក់តែប៉ុណ្ណោះដូច្នេះខ្ញុំសូមបញ្ជាក់បាទក៏ដូចជាបញ្ជាក់ចំពោះអត្ថបទនេះមានតែការកែតម្រូវជាបន្តផងណាសូមចូលរួមចែកចាយព័ត៌មានពិតនិងត្រឹមត្រូវសូមអរគុណសូមបញ្ជាក់ផងដែរថាក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2020បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីករណី COVID-19 ថ្មីចំនួន2នាក់ដែលជាករណីនាំចូលមិនមែនជាករណីឆ្លងពីសហគមន៍បាននោះទេដោយឡែកមកទល់នឹងពេលនេះសរុបអ្នកកើត COVID-19 ដែលបានឃើញពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាបាទពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2020មកដល់ថ្ងៃទី12ខែធ្នូឆ្នាំ2020គឺមានចំនួន40នាក់ស្រីចំនួន19នាក់និងប្រុស21នាក់ផងដែរសូមជម្រាបផងដែរគឺថាកើតមកត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2020នៅកម្ពុជាបានរកឃើញអ្នកឆ្លង COVID-19 សរុបចំនួន359នាក់ស្រីចំនួន84នាក់និងបុរសចំនួន275នាក់នៅក្នុងនោះចំនួនអ្នកព្យាបាលជាសះស្បើយឡើងសរុបបាទទូទាំងប្រទេសគឺមានចំនួន307នាក់និងអ្នកបាទសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចំនួន52នាក់ផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like